សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោយអស់ស្ទះយន្តហោះនារីអាកាសចររបស់ប្រទេសវៀតណាមស្លៀកឈុតប៊ីកនីដែលមើលទៅពិតជាទាក់ទាញប្រទេសវៀតណាមនាពេលថ្មីៗនេះក្រុមហ៊ុនអាកាសចររបស់វៀតណាមបានធ្វើការប្រកាសជាផ្លូវការនៅផែនការរបស់ខ្លួនដែលត្រៀមបម្រើជើងហោះហើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីយោងតាមលោកចៃលីនកាវ៉ារ៉ាអនុប្រធានផ្នែកពាណិជ្ជកម្មរបស់ក្រុមហ៊ុននេះបានប្រាប់ឲ្យដឹងថាការស្លៀកប៊ីកនីរបស់ក្រុមហ៊ុនអាកាសចរទាំងនេះវាត្រូវបានគេធ្វើឡើងដើម្បីជាការផ្សព្វផ្សាយឲ្យមានភាពទាក់ទាញសម្រាប់ជើងហោះហើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីនិងក្នុងឱកាសពិសេសណាមួយប៉ុណ្ណោះតាមការបញ្ជាក់នារីស្រស់ស្អាតដែលស្លៀកប៊ីកនីទាំងអស់នោះគឺភាគច្រើនសុទ្ធតែជាតារាតែខាងក្រុមហ៊ុនបានចេញមុខបញ្ជាក់ប្រាប់ថានឹងមិនមានការអោយនារីអាកាសចរស្លៀកពាក់បែបនេះនៅពេលបម្រើការដល់អតិថិជននោះទេនិយាយទៅស្អាតទាំងអស់តែម្ដងក្រុមហ៊ុនអាកាសចរមួយនេះដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញរបស់ប្រទេសវៀតណាមបានបង្កើតក្រុមនារីអាកាសចរដ៏ស្រស់ស្អាតក្នុងឈុតប៊ីកនីសម្រាប់បម្រើដល់អតិថិជនក្នុងការបើកបង្ហាញផែនការនេះក្នុងរឿងនេះដែរបានធ្វើឲ្យមានការភ្ញាក់ផ្អើលក៏ក្រើកពេញបណ្ដាញសង្គមហើយវាថែមទាំងបង្កើតជាភាពងឿឆ្ងល់ទៀតថាប្រទេសដែលសម្បូរទៅដោយអ្នកកាន់សាសនាមូស្លីមរួមជាមួយនឹងវិន័យដ៏តឹងរ៉ឹងនេះឲ្យទទួលយកបាននៅរូបភាពបែបនេះទេគាត់បន្តទៀតថាយើងជឿជាក់យ៉ាងមុតមាំហើយបដញ្ញាថានឹងផ្ដល់ជូនសេវាកម្មល្អនិងសមស្របទៅនឹងទីផ្សាររបស់ប្រទេសឥណ្ឌូនេស៊ីរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនរបស់ប្រទេសឥណ្ឌូនេស៊ីក៏បានចេញមុខធានាអះអាងដល់សាធារណជនថាក្រុមហ៊ុនវៀតជេតអែរនឹងកែតម្រូវឯកសណ្ឋានរបស់ខ្លួនឲ្យមានភាពសមស្របក្នុងការបម្រើជើងហោះហើរទៅកាន់ប្រទេសខ្លួនហើយជើងហោះហើរពីទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីទៅកាន់ទីក្រុងហូជីមិញប្រទេសវៀតណាមនេះនឹងត្រូវបានរំពឹងថានឹងចាប់ផ្ដើមនៅចុងឆ្នាំនេះចាពេលដែលយើងឃើញរូបភាពអស់ទៅនេះប្រហែលជាគិតថាក្រុមហ៊ុនអាកាសចររបស់ប្រទេសវៀតណាមមួយនេះមាននារីអាកាសចរស្លៀកពាក់ប៊ីកនីដើម្បីបម្រើអតិថិជនហើយមើលទៅប៉ុន្តែការពិតគឺគេធ្វើឡើងដើម្បីតែផ្សាយពាណិជ្ជកម្មដើម្បីឲ្យមានភាពទាក់ទាញដើម្បីឲ្យគេស្គាល់ក្រុមហ៊ុនអាកាសចរនេះកាន់តែច្រើនបើសិនជាក្រុមហ៊ុនអាកាសចរមាននារីស្លៀកពាក់បែបនេះដើម្បីបម្រើអតិថិជននោះប្រកបជាមានអ្នកជិះច្រើនហើយមើលទៅតើពិតមែនអត់បងប្អូនប៉ុន្តែវាគ្រាន់តែជាការធ្វើទីផ្សាររបស់គេតែប៉ុណ្ណោះហើយក្រុមហ៊ុនអាកាសចរវៀតជេកអែរនេះដែរគឺនឹងធ្វើការហោះហើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីជាធម្មតាជនជាតិឥណ្ឌូនេស៊ីគឺកាន់សាសនាមូស្លីមច្រើនមែនទែនការស្លៀកពាក់របស់ពួកគាត់គឺចិត្តមិនថាតែមុខនោះទេគឺបាត់សឹងតែមើលអត់ឃើញតែម្ដងដូច្នេះហើយក្រុមហ៊ុនអាកាសចរនេះក៏បានបញ្ជាក់ផងដែរថាក្រុមហ៊ុនមិនមានការឲ្យនារីអាកាសចររបស់ខ្លួនធ្វើការស្លៀកពាក់ប៊ីកនីបែបនេះដើម្បីបម្រើអតិថិជននោះទេគឺនឹងពាក់សម្លៀកបំពាក់បែបអូទេសមួយបែបដែលយើងឃើញនៅរូបនេះបែបនេះចាគឺមិនមែនជាការស្លៀកពាក់ប៊ីកនីនោះទេច
ាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានរបស់នាងខ្ញុំក៏ដូចជាការអធិប្បាយទៅខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សំខាន់តែអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា